ក្នុងរបស់កម្ពុជាទេក៏ប៉ុន្តែវាគឺជាដំណើរដើមរឿងនៃជំហានដែលបានកើតឡើងតាំងពីប្រវត្តិនៃការឈ្លានពានដំបូងដំបូងដែលគេប្រើរបបខ្មែរក្រហមធ្វើជាឧបករណ៍ក្រោយមកមានការឈ្លានពានកម្ពុជាដោយប្រដាប់អាវុធរួចហើយមានដំណោះស្រាយនយោបាយនៅឆ្នាំ1991រួចបន្តមកដល់រឿងធ្វើរដ្ឋប្រហារនៅឆ្នាំ1997នឹងឈានមកដល់ការរំលាយគណបក្សសង្គ្រោះជាតិនៅឆ្នាំ2017ហើយជាដើមអញ្ចឹងទាំងអស់ហ្នឹងគឺជាសេណារីយ៉ូដែលគេបានរៀបចំហើយនឹងវាជាផែនការស៊ីជម្រៅក្នុងគោលបំណងធំគឺគេឈ្លានពានឬក៏លេបត្បាតយកកម្ពុជាដែលខ្ញុំនិយាយថាគេនេះគឺយួនគឺជាអ្នករៀបចំផែនការទាំងអស់នេះដោយប្រើយុទ្ធសាស្ត្រចាស់ស៊ីដៃនេះឬក៏ប្រើឲ្យខ្មែរសម្រាប់ខ្មែរខ្មែរបំផ្លាញខ្មែរខ្មែរកំទេចខ្មែរហ្នឹងធ្វើជាមធ្យោបាយនៅក្នុងការធ្វើឲ្យខ្មែរទន់ខ្សោយរហូតដល់បច្ចុប្បន្ននេះគ្រប់ស្ថានភាពឬក៏គ្រប់សភាពការផ្ទៃក្នុងរបស់កម្ពុជាគឺសុទ្ធតែដើរទៅតាមដាននិងតាមកន្លងនៃផែនការនៃការកំទេចកម្លាំងអ្នកជាតិនិយមទាំងស្រុងអាហ្នឹងណាបងប្អូនយើងត្រូវតែយល់អំពីរឿងហ្នឹងជាជាងយើងគិតអំពីរឿងចំនួននយោបាយយើងគិតអំពីរឿងទស្សនៈនយោបាយហើយនឹងនានាការរបស់ផ្ដាច់ការនិយមសេរីនិយមប្រជាធិបតេយ្យនិយមអញ្ចឹងណាបងប្អូនខ្ញុំនៅចំណុចមួយដែលខ្ញុំលើកអំពីបងប្អូនខ្លះគាត់ថាខ្ញុំនឹងនិយាយតែរឿងផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិហើយមិនព្រមយកពេលវេលានេះទៅបរិហារទៅបកអាក្រាតទៅយើងហៅស្អីនិយាយអំពីតកូលហ៊ុនដែលជាក្រុមគ្រួសារបំផ្លិចបំផ្លាញជាតិឬក៏ធ្វើឲ្យប្រទេសជាតិយើងវិនាសអន្តរាយដល់បច្ចុប្បន្ននេះគឺក្រុមគ្រួសារតកូលហ៊ុនខ្ញុំមិនបដិសេធនៅមតិយោបល់នឹងទេណាបងជាពិសេសគឺបងខ្ញុំមិនសាកដាក់ឈ្មោះគាត់មកទេក៏ប៉ុន្តែខ្ញុំគ្រាន់តែថាខ្ញុំចង់ជម្រាបបងថារឿងរបបដឹកនាំកម្ពុជារឿងតកូលហ៊ុនវាគ្រាន់តែជាកូនចំណែកមួយដែលជាដែលខ្ញុំតែងហៅថាវាជារបបអាយ៉ងប៉ុណ្ណឹងទោះបីជាថ្ងៃនេះដែលដឹកនាំនៅក្នុងប្រទេសកម្ពុជាមិនមែនតកូលហ៊ុនវាជាតកូលហេងវាជាតកូលសវាជាតកូលស្អីក៏ដោយគឺអំណាចត្រូវតែប្រតិបត្តិការរបៀបនេះអញ្ចឹងណាដូច្នេះនៅក្នុងម៉ោងនេះតកូលហ៊ុនគឺជាអ្នកកាន់អំណាចតកូលហ៊ុនគឺជាអ្នកដែលគេរៀបចំឲ្យធ្វើជាទេសករនយោបាយឬក៏ជាអាយ៉ងរបស់យួនដាច់ថ្លៃកន្លែងហ្នឹងណាបងប្អូនដូច្នេះហើយបានជាអ្វីៗគ្រប់យ៉ាងវាធ្លាក់ទៅក្នុងតកូលហ៊ុនដូចកាលសម័យប៉ុលពតដែលថាគ្រប់ដំណក់ឈាមដែលហូរទៅក្នុងថ្លុកឈាមដ៏ជ្រៅនៅក្នុងសម័យកាលនោះណាគឺដំណក់ឈាមទាំងអស់ហ្នឹងវាទៅប្រឡាក់ដៃរបស់ប៉ុលពតអញ្ចឹងណាតាមការពិតនានាការនយោបាយនៃការបល្ល័ង្កពូជសាសន៍ទាំងអស់ហ្នឹងណាមិនមែនប៉ុលពតជាឃាតករទេវាគឺជាកម្មវិធីនយោបាយឬក៏ជាមនោគមនយោបាយដែលគេប្រើប៉ុលពតហ្នឹងជាឧបករណ៍នៅក្នុងការទទួលនៅអ្វីគ្រប់យ៉ាងដែលជាលទ្ធផលនៃការដឹកនាំដូច្នេះការបំផ្លិចបំផ្លាញទាំងឡាយទាំងអំពើពុករលួយទាំងការរំលោភបំពានច្បាប់ទាំងការកាត់ទឹកកាត់ដីឬក៏បំផ្លាញព្រៃភ្នំស្ទឹងបឹងបួរញ៉ៃណែនតើទ្រព្យសម្បត្តិជាតិទាំងអស់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះណាបើទោះបីជាក្នុងលក្ខខណ្ឌខ្លះមិនមែនជាការបញ្ជាផ្ទាល់ឬក៏មិនមែនជាសកម្មភាពលោភលន់តែក្រុមគ្រួសាររបស់ហ៊ុនសែនទេគឺនៅក្នុងរចនាសម្ព័ន្ធឬក៏យើងហៅថារបបមួយដែលគេចេតនាដើម្បីឲ្យការអនុវត្តនិងបំផ្លិចបំផ្លាញជាតិហ្នឹងណា
នៅក្រោមការដឹកនាំរបស់ហ៊ុនសែនដូច្នេះហើយបានជារឿងទាំងអស់ហ្នឹងវាធ្លាក់ទៅលើតកូលហ៊ុនហ្នឹងហើយស្របពេលដែលតកូលហ៊ុនហ្នឹងមានមហិច្ឆតាមានការលោភលន់មានអីយ៉ាចេតនាក្នុងការគេហៅថាក្រេបជញ្ជក់នៅផលប្រយោជន៍ទាំងអស់ហ្នឹងដែរក៏តកូលហ៊ុនហ្នឹងคล้ายទៅជាមុខសញ្ញាសំខាន់ដែលប្រវត្តិសាស្ត្រត្រូវតែចារថាតកូលហ៊ុនគឺជាអ្នកដែលត្រូវទទួលខុសត្រូវនៅក្នុងរបបនយោបាយបច្ចុប្បន្ននេះដូច្នេះខ្ញុំឆ្លើយតបទៅបងវិញថាបើទោះជាខ្ញុំមានពេលឬក៏ខ្ញុំមានព័ត៌មានគ្រប់គ្រាន់ក្នុងការមកបកបង្ហាញនៅលើបណ្ដាញសង្គមឲ្យប្រជាពលរដ្ឋយល់ថាអ្វីគ្រប់យ៉ាងគឺវិនាសដោយតកូលហ៊ុនដែលនៅក្នុងការដឹកនាំបច្ចុប្បន្ននេះក៏ខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់និយាយអំពីរឿងអាក្រក់របស់ហ៊ុនសែនដែរអញ្ចឹងណាបងដូច្នេះហើយបានជាខ្ញុំថានៅពេលដែលខ្ញុំមើលឃើញអំពីទង្វើអាក្រក់របស់ហ៊ុនសែនគ្រប់យ៉ាងខ្ញុំអាចឃើញជ្រុងមួយនៃបញ្ហាទាំងមូលដែលកំពុងតែកើតឡើងនៅក្នុងសង្គមខ្មែរក៏ប៉ុន្តែអ្នកវិភាគឬក៏អ្នកដែលគេមានសមត្ថភាពស៊ីជម្រៅយល់ដឹងអំពីបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាគេអាចមើលឃើញអំពីជ្រុងមួយទៀតដែលអាចមិនដូចគ្នានៅអ្វីដែលខ្ញុំលើកឡើងក៏អាចថាបានដោយឡែកអ្នកដែលមើលឃើញអំពីអ្វីដែលជាវិបត្តិរបស់កម្ពុជាបច្ចុប្បន្ននេះណាដែលអាចឃើញច្បាស់ជាងខ្ញុំហ្នឹងណាគឺជនរងគ្រោះផ្ទាល់ជនរងគ្រោះនៅទីនេះខ្ញុំអាចចែកចែងទៅជាច្រើនចំណែកជនរងគ្រោះដោយវិបត្តិសង្គមជនរងគ្រោះដោយវិបត្តិនយោបាយជនរងគ្រោះដោយវិបត្តិសេដ្ឋកិច្ចជនរងគ្រោះដោយវិបត្តិអំណាចច្បាប់អីជាដើមឡាក់នឹងឡាក់ហ្នឹងណាទាំងអស់ហ្នឹងគឺគេអាចមើលឃើញស៊ីជម្រៅជាងខ្ញុំខ្ញុំគ្រាន់តែរងគ្រោះនយោបាយទេប៉ុន្តែបងប្អូនជាច្រើនណាស់គេរងគ្រោះដោយសេដ្ឋកិច្ចគេរងគ្រោះដោយអំពើអយុត្តិធម៌គេរងគ្រោះដោយអំពើទារុណកម្មផ្សេងផ្សេងច្រើនណាស់ដូច្នេះហើយបានជាខ្ញុំថាខ្ញុំមិនអាចបកស្រាយឬក៏មិនអាចនិយាយច្រើនអំពីអ្វីដែលកើតឡើងនៅក្នុងសង្គមខ្មែរបច្ចុប្បន្ននឹងចំនួនបងប្អូនអ្នកដទៃទេក៏ប៉ុន្តែខ្ញុំសូមយកពេលវេលានេះមកបកស្រាយមកនិយាយអំពីតែចំណែកណាមួយដែលខ្ញុំអាចធ្វើបានហើយខ្ញុំមានភារកិច្ចឬក៏កាតព្វកិច្ចដែលខ្ញុំគិតថាគួរតែធ្វើដើម្បីជាការរួមចំណែកទៅរកដំណោះស្រាយនយោបាយឬក៏ដំណោះស្រាយវិបត្តិដ៏ធ្ងន់ធ្ងរមួយនេះអានឹងគឺជាអ្វីដែលខ្ញុំគិតថាខ្ញុំគួរតែនិយាយពីព្រោះនៅលើបណ្ដាញសង្គមនេះខ្ញុំក៏យល់ដែរថាគ្រប់អ្វីដែលខ្ញុំនិយាយទៅវាមិនមែនឮតែក្រុមរបស់អ្នកដែលនៅគ្រប់គ្រងឬក៏ប្រឆាំងជាមួយនឹងទស្សនៈរបស់ខ្ញុំទេទាំងគណៈបកប្រជាជនក៏ឮទាំងគណៈបកសង្គមជាតិក៏ឮទាំងគណៈបកដតីទៀតឬក៏មជ្ឈដ្ឋានសង្គមដតីទៀតដែលគាត់មិនមែនប្រកាន់និន្នាការនយោបាយណាក៏គាត់ឮដែរអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះខ្ញុំព្យាយាមលើកឲ្យច្បាស់ថាការព្រួយបារម្ភរបស់ខ្ញុំណាមិនមែនរឿងរបស់អ្នកណាហើយមិនមែនប្រកាន់យកកន្លែងណាមួយថាខ្ញុំចាំបាច់ត្រូវតែនិយាយកន្លែងហ្នឹងដោយបំភ្លេចកន្លែងហ្នឹងឬក៏ព្យាយាមលាក់បាំងរឿងម្ខាងរួចហើយខ្ញុំបើកចំហរឿងម្ខាងមិនមែនអញ្ចឹងទេប៉ុន្តែខ្ញុំទទួលស្គាល់ថាខ្ញុំគ្មានសមត្ថភាពគ្រប់គ្រាន់ក្នុងការបកស្រាយនៅទង្វើអាក្រក់របស់គណបកប្រជាជនហើយនឹងការដឹកនាំបដិការរបស់ហ៊ុនសែនអាហ្នឹងណានៅក្នុងចំណុចនេះហើយបានជាខ្ញុំថាមានឱកាសខ្ញុំនឹងនិយាយអំពីថារបបហ៊ុនសែនឬក៏អំពើឈ្លានពានដោយសម្ងាត់របស់យួនដែលប្រើរបបហ៊ុនសែនធ្វើជាអាយ៉ងក្នុងការសម្លាប់អរចនាសម្ព័ន្ធសង្គមសម្រាប់សេដ្ឋកិច្ចសម្លាប់ទស្សនៈឬក៏សម្លាប់មនសិការជាតិរបស់ខ្មែរជាពិសេសគឺសម្លាប់អត្តមគតិរបស់ខ្មែរអ្នកជាតិនិយមហ្នឹងណាមានវិធីច្រើនណាស់ដែលយើងអាចជួយដើម្បីកុំឲ្យយើងនឹងស្លាប់ទៅតាមអ្វីដែលជាមហិច្ឆតាអ្វីដែលជាការចង់បានរបស់យួនដែលគេចេតនាចង់រំលាយពូជសាសន៍យើងដើម្បីលេបត្បាយយកទឹកដីយើងកន្លែងនេះណា
អញ្ចឹងបាទខ្ញុំនៅតែប្រកាន់ជំហរមួយថារហូតមកដល់ពេលនេះម៉ោងនេះថ្ងៃនេះថ្ងៃនេះគឺថ្ងៃទី10បាទខែ6ឆ្នាំ2024យើងត្រូវតែច្បាស់ទាំងអស់គ្នាថាយើងចូលមកដល់ដំណាក់កាលមួយដែលចង់និយាយថាអ្នកខ្លះថាទឹកដល់ចំមុខខ្ញុំថាទឹកលិចចំមុខហើយបងប្អូនទឹកលិចចំមុខហើយសម្រាប់សក់ខ្មែរហ្នឹងដូច្នេះយើងត្រូវតែរើបើថាគ្រាន់តែថាទឹកដល់វាអត់ទាន់លិចអាហ្នឹងវាជារឿងមួយផ្សេងក៏ប៉ុន្តែសម្រាប់ជនជាតិខ្មែរសម្រាប់ទឹកដីខ្មែរសម្រាប់ពូជសាសន៍ខ្មែរណាខ្ញុំចង់ប្រាប់ទៅទាំងអ្នកនយោបាយទាំងប្រជាពលរដ្ឋទាំងអ្នកគ្រប់គ្រងចលនានយោបាយទាំងអ្នកដែលរស់នៅក្នុងការគ្រប់គ្រងដោយអំណាចនយោបាយទាំងអស់គ្នាដែលមានសាច់ជាខ្មែរឈាមជាខ្មែរអម្បូរជាខ្មែរត្រូវគិតថាមកដល់ម៉ោងនេះមិនមែនទឹកដល់ចមុះទេបងប្អូនគឺទឹកលិចចមុះហើយកាលណាតែទឹកលិចចមុះនេះហើយបើបងប្អូនមិនរើទេណាបងប្អូនគឺយើងស្លាប់ហើយអត់មានខ្យល់ណាដកដង្ហើមទៀតទេស្លាប់នឹងគឺពូជសាសរបស់យើងនឹងវិនាសអន្តរាយនៅពេលនេះអាចកុំសំអល់សម័យថាខ្ញុំធ្វើគណៈបកនយោបាយតូចនេះមួយគឺជាវេទិកាកំដរឆាកឬក៏ការតស៊ូនយោបាយដើម្បីរំដោះកម្ពុជានៅពេលក្រោយកុំសំអល់សម័យថាចំនួនថ្មីចំនួនខ្ញុំនេះគឺជាចំនួនដែលមានការតស៊ូស្មោះត្រង់ជាមួយនឹងប្រជាពលរដ្ឋកុំសំអល់សម័យថាមានតែក្រុមពួកខ្ញុំនេះទេគឺជាក្រុមដែលបន្តបេសកកម្មឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកាលពី2013រហូតដល់17 18អីចឹងណាកុំមកកាត់កន្លែងនឹងតទៀតបងប្អូនខ្ញុំមិនមែនមើលស្រាលខ្ញុំមិនមែនមើលមិនឃើញខ្ញុំមិនមែននិយាយមួយទៀតថាខ្ញុំមិនមែនមើលងាយគណៈបកដតីទៀតឬក៏ចលនានយោបាយដតីទៀតទេក៏ប៉ុន្តែបងប្អូនត្រូវកាត់កន្លែងនេះមួយថាគណៈបកសង្គ្រោះជាតិតម្រាំនឹងបានคล้ายខ្លួនទៅជាស្ថាប័នដែលប្រជាពលរដ្ឋខ្មែរជឿជាក់ហើយនឹងផ្ញើវាសនារហូតមកដល់ឆ្នាំ2013ហ្នឹងណាបងប្អូនការតស៊ូរបស់គណៈបកនេះពីឆ្នាំណាមកអ្នកដែលចូលរួមនៅក្នុងការធ្វើចលនានយោបាយដើម្បីពង្រឹងឲ្យគណៈបកសង្គ្រោះជាតិនឹងបានទទួលនូវការជឿជាក់ពីមហាជនហ្នឹងបងប្អូនគិតមើលថាដំណើររបស់គណៈបកសង្គ្រោះជាតិមកពីថ្ងៃណាកើតមកពីពេលណាភាគច្រើននៃសកម្មជននៃអ្នកនយោបាយហើយនិងអ្នកដែលចូលរួមជីវភាពនៅក្នុងដំណើរការហ្នឹងណាគឺសុទ្ធតែជាអ្នកតស៊ូចំនួនមុនមុនដូចជាសម័យលោកតាសុនសានហ៊ុនសែនពេជ្រឬក៏ម៉ូនីនាការឬក៏នៅក្នុងជួរគណៈបកប្រជាជនដែលគេមើលឃើញថាហានិភ័យជាតិយើងអាចនឹងទទួលនៅមហន្តរាយហើយគេទាំងអស់គ្នានឹងអាចដែលមកចូលរួមចងសម្ព័ន្ធនិងរួបរួមមនសិការយើងហៅថាផ្ដុំគ្នាឲ្យคล้ายទៅជាកម្លាំងដ៏ធំមួយគឺសង្គ្រោះជាតិនឹងឯងហើយនៅក្នុងគណៈបកសង្គ្រោះជាតិបើយើងមើលឲ្យស៊ីជម្រៅទៅណាទាំងអ្នកចេញមកទាំងអ្នកបង្កប់ខ្លួនហើយទាំងអ្នកដែលនៅពីក្រោយដែលនៅពីក្រោយហ្នឹងទាំងនៅពីក្រោយនៅក្នុងជួរគណៈបកប្រជាជនដែលនៅពីក្រោយនៅក្នុងជួរអាជីវករនិងពាណិជ្ជករដែលរស់នៅក្នុងប្រទេសកម្ពុជាដែលនៅពីក្រោយហ្នឹងដែលនៅសហរដ្ឋឬក៏នៅអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅបារាំងនិយាយទៅអ្នកដែលនៅក្រៅប្រទេសដែលគេមានផលប្រយោជន៍នៅក្នុងប្រទេសខ្មែរដែរក៏ប៉ុន្តែគេលាក់មកក៏បានមកជួយឲ្យគណៈបកសង្គ្រោះជាតិរឹងមាំនិងคล้ายទៅជាស្ថាប័ននយោបាយដល់ខ្លាំងមួយដែលអាចទៅធ្វើការផ្លាស់ប្ដូររបបហ៊ុនសែនបាននិយាយទៅគឺជាអ្នកជាតិនិយមពិតប្រាកដចំណុចអ្នកជាតិនិយមពិតប្រាកដនេះហើយដែលធ្វើឲ្យយួនមិនអាចអនុញ្ញាតឬក៏ត្រូវតែឆក់យកឱកាសណាមួយដើម្បីកំទេចអ្នកជាតិនិយមនេះឲ្យទាល់តែបាន
កំទេចទាំងរចនាសម្ព័ន្ធគ្រប់គ្រងមូលដ្ឋានកំទេចទាំងរចនាសម្ព័ន្ធនយោបាយកំទេចទាំងអង្គការចាត់តាំងកំទេចទាំងស្ថាប័ននឹងតែម្ដងហ្នឹងបងប្អូនច្បាស់កន្លែងហ្នឹងដែលខ្ញុំថាខ្ញុំមិនមែនខ្ញុំមើលស្រាលឬខ្ញុំមិនឲ្យតម្លៃទៅគណៈបកដតីទៀតហ្នឹងមិនមែនខ្ញុំមានន័យថាបងប្អូនមិនអាចធ្វើសកម្មភាពនឹងបានទេមិនមែនខ្ញុំមើលថាបងប្អូនគ្មានសមត្ថភាពទេខ្ញុំជឿថាបងប្អូនមានសមត្ថភាពខ្ញុំជឿថាបងប្អូនមានឆន្ទៈខ្ញុំជឿថាបងប្អូនមានស្មារតីក្នុងការចង់ទៅរំដោះនិងស្រោចស្រង់ឬក៏សង្គ្រោះជាតិរបស់យើងឲ្យផុតពីការត្រួតត្រាដោយសម្អាតរបស់យើងដោយបច្ចុប្បន្នប៉ុន្តែអ្វីដែលខ្ញុំនិយាយហើយនឹងលើកធ្វើជាមូលដ្ឋានក្នុងការធ្វើការបកស្រាយនេះគឺត្រង់ចំណុចថាទម្រាំដែលយើងកើតបានគណៈបកសង្គ្រោះជាតិយើងប្រើពេលវេលាច្រើនណាស់ហើយទម្រាំនឹងអ្នកនយោបាយកសាងសមត្ថផលកសាងទំនាក់ទំនងហើយនឹងការជឿជាក់នៅលើឆាកអន្តរជាតិបានណាណាដូចបងប្អូនចង់ច្បាស់ហើយថាគណៈបកយើងខ្លាចទៅជាគណៈបកប្រជាធិបតេយ្យតែអន្តរជាតិគេទទួលស្គាល់គេរាប់រកគេហៅរកប្រើរយៈពេលបើគិតពីឆ្នាំ1980មកពីប្រជា9ខ្ញុំថានៅពេលវេលាមួយដែលយើងរៀបចំចុះគិតពីត្រឹមឆ្នាំ1980មកដល់ឆ្នាំ2024នេះប្រមាណហ្នឹង44ឆ្នាំក្នុងការកសាងចរន្តនយោបាយមួយទម្រាំនឹងបានដល់ថ្ងៃនេះចុះបងប្អូនឯងចង់តែបង្កើតគណៈបកនយោបាយខ្ញុំមិនមែនថាមិនទទួលស្គាល់ថាបងប្អូនមានសមត្ថភាពហើយនឹងមានភាពក្លាហានណាកន្លែងនេះណាបងប្អូនជាពិសេសគឺបងប្អូនដែលទៅធ្វើមេគណៈបកនយោបាយហ្នឹងណាមិនមែនខ្ញុំបដិសេធថាមិនទទួលយកមិនទទួលស្គាល់ទេប៉ុន្តែបងប្អូនត្រូវចាំថាអញ្ចឹងរយៈពេល44ឆ្នាំនៃការតស៊ូរបស់អ្នកជាតិនិយមណាបើប៉ុណ្្នឹងហើយនៅតែគេកំទេចយើងរហូតដល់យើងបច្ចុប្បន្ននេះកំពុងតែប្រសាមចែកទៅជា4ជា5ជា6ចម្រៀកហ្នឹងណាបងប្អូនយើងគិតមើលថាគណៈបកដែលខ្លាំងដោយសង្គ្រោះជាតិដែលមានអ្នកនយោបាយយើងហៅថាមានស្នាដៃឬក៏មានកិត្តិយសមានកេរ្តិ៍ឈ្មោះឬក៏មានយើងហៅស្អីយើងហៅថាអិសរាភិបល្បីល្បាញនៅលើអន្តរជាតិណានៅលើពិភពលោកហ្នឹងណាបើប៉ុណ្្នឹងហើយណានៅតែគេរកលទ្ធភាពដើម្បីបំបែកយើងតាំងពីលើដល់ក្រោមបានចុះយើងយើងត្រូវប្រើរយៈពេលប្រមាណទៀតដែលខ្លួនយើងខ្លួនឯងក៏យើងត្រូវទទួលស្គាល់ថាយើងមិនមានសមត្ថភាពឬក៏ប្រជាប្រិយភាពគ្រប់គ្រាន់នៅក្នុងការតស៊ូនៅលើឆាកអន្តរជាតិផងតែយើងត្រូវប្រើពេលប្រមាណក្រន្តតែអ្នកនយោបាយជើងចាស់ប្រមូលគ្នាបានប៉ុណ្ណឹងរៀបចំបានប៉ុណ្ណឹងរយៈពេល44ឆ្នាំហើយនៅតែភ័យស្រួយនៅតែប្រះស្រាមនៅតែកំពុងតែក្លែងក្លងបច្ចុប្បន្ននេះណាហើយអ្នកជាប់គុកជាប់ច្រវាក់នៅតែមិនទាន់ដឹងថាត្រូវដោះខ្លួនដោយរបៀបណាអ្នកដែលស្លាប់ទៅមិនដឹងថាត្រូវទៅរកយុត្តិធម៌បាននៅពេលណាហើយអ្នកដែលត្រូវគេគំរាមកំហែងគឺនៅគ្រប់មូលដ្ឋានទាំងអស់បច្ចុប្បន្ននេះណាដូច្នេះតើអ្នកដែលកំពុងតែរៀបចំធ្វើគណៈបកនយោបាយថ្មីថ្មីនេះយកស្អីធ្វើជាមូលដ្ឋានដើម្បីឲ្យយើងទាំងអស់គ្នាក្នុងនាមជាពលរដ្ឋខ្មែរណាសង្ឃឹមថាអាចនឹងបានរើបម្រាស់ចេញផុតពីកញ្ញាំដៃដកខ្មៅកខ្វក់របស់យួនដែលកំពុងតែប្រាអាយ៉ងក្រុងភ្នំពេញធ្វើជាឧបករណ៍ហ្នឹងណាដូច្នេះបងប្អូនមើលកន្លែងហ្នឹងកុំនិយាយអំពីរឿងលទ្ធិប្រជាធិបតេយ្យកុំនិយាយរឿងសេរីភាពកុំនិយាយរឿងអំពីការចូលរួមបោះឆ្នោតបងប្អូនតែមើលកន្លែងណាដែលយើងអាចបោះឆ្នោតជាមួយនឹងគណបកប្រជាជនបងប្អូនមើលដោយខ្លួនឯងហើយកុំឲ្យស្ដាប់ខ្ញុំម្នាក់ឯងមើលឲ្យពិចារណា
អំណាចយោធានៅក្នុងដៃគណៈបកប្រជាជនទាំងស្រុងដែលរបបហ៊ុនសែនគេគ្រប់គ្រងដាច់មុខគ្មានអ្នកណាអាចទៅប៉ះពាល់ស្ថាប័នយោធាមួយនេះបានទេសមត្ថកិច្ចប៉ូលីស PM នៅក្នុងអំណាចរបបហ៊ុនសែនទាំងស្រុងមិនមែនខ្ញុំនិយាយថារបបហ៊ុនសែននេះអត់ពីហ៊ុនសែនទៅអ្នកខ្លះធ្វើនយោបាយថាបន់ឲ្យតែហ៊ុនសែនងាប់ទៅដើម្បីមានការផ្លាស់ប្ដូរមិនមែនទេច្រឡំហ្នឹងណាបងប្អូនហ៊ុនសែនងាប់ទៅហ៊ុនម៉ាណែតមិនមែនខ្ញុំនិយាយថាងាប់ទេចង់ស្មើទៅអត់ពីហ៊ុនសែនមានហ៊ុនម៉ាណែតអត់ពីហ៊ុនម៉ាណែតក៏មានអ្នកផ្សេងដែរក៏ប៉ុន្តែអ្នកទាំងអស់នោះគ្រាន់តែជាអាយ៉ងរបស់គេទេគ្រាន់តែធ្វើតាមបញ្ជាផែនការដែលអង្គការចាត់តាំងឬក៏ដែលជំនាញការគេរៀបចំឲ្យធ្វើបងប្អូនត្រូវទៅសិក្សាខ្លួនឯងសំបីតែមន្ត្រីរាជការដែលស្ដាប់ខ្ញុំនិយាយនេះក៏បងប្អូនដឹងថាតើជំនាញការហើយនិងអ្នកឯកទេសក្នុងការគ្រប់គ្រងនយោបាយរបស់ប្រទេសកម្ពុជានឹងជាអ្នកណាបងប្អូនដឹងច្បាស់ដោយរឿងដែលបងប្អូនឃើញរាល់ថ្ងៃការសាងសង់រឿងវិមានសន្តិភាពវិមានស្តូបយួនពេញប្រទេសពេញទឹកដីហ្នឹងណាមិនមែនរឿងដែលហ៊ុនសែនអង្គុយគិតទេគឺជាចំណាត់ការដែលគេដាក់ផែនការឲ្យមករបបអាយ៉ងនេះជាអ្នកអនុវត្តដោយប្រើដៃរបស់ពួកអាយ៉ងហ្នឹងណាបិទបាំងនៅរឿងទាំងអស់ហ្នឹងដូច្នេះរឿងទាំងអស់នេះណាបងប្អូនកុំសំមើសម្លាយថាឥឡូវខ្ញុំនិយាយតទៅទៀតតទៅនឹងអំណាចសមត្ថកិច្ចអំណាចច្បាប់ពីលើដល់ក្រោមយើងនិយាយអំណាចតុលាការហ្នឹងពីលើដល់ក្រោមសត្វតែជាគណៈបកប្រជាជនទាំងអស់ណាបងប្អូនមិនមែនមានស្អីគណៈបកប្រឆាំងអីមានខ្លះអីទេគឺទាំងអស់មានន័យថាតាំងពីចៅក្រមរហូតដល់កលានជីហ្នឹងគេនៅក្រោមអំណាចរបស់គណៈបកប្រជាជនហ្នឹងតែទោះជាយ៉ាងណាក៏ដោយបងប្អូនត្រូវមើលមួយទៀតតើបងប្អូននឹងបានអាសនៈប្រមាណសម្លេងដើម្បីតែធ្វើការតស៊ូមតិឬក៏រារាំងឬក៏ដាក់កម្មវិធីនយោបាយដើម្បីលុបបំបាត់នៃអំពើឈ្លានពានការផ្ដល់អត្តសញ្ញាណប័ណ្ណការបញ្ជ្រាបនិគមជនយួនឬក៏ផែនការនយោបាយសេដ្ឋកិច្ចផែនការនយោបាយបរិស្ថានផែនការនយោបាយអប់រំថាតើយើងមានលទ្ធភាពប៉ុណ្ណាដើម្បីទៅចូលរួមកែប្រែយើងហៅថារៀបចំកម្មវិធីនយោបាយថ្នាក់ជាតិហ្នឹងតើមានប៉ុណ្ណាមានឱកាសប៉ុណ្ណាកុំថាឡាយដល់ទៅតំណែងរះសូម្បីតែក្រុមប្រឹក្សាឬក៏ប្រធានក្រុមប្រឹក្សាខេត្តអីចឹងណាក៏វាអត់មានផងវាអត់មានទេហើយបើទោះជាមានក៏គេមិនអោយដែរនិយាយខ្លីទៅពីព្រោះប្រព័ន្ធនៃការបោះឆ្នោតទាំងថ្នាក់ជាតិទាំងថ្នាក់មូលដ្ឋាននិយាយមែនតើរចនាសម្ព័ន្ធទាំងស្រុងណាបងប្អូនត្រូវមើលថាវានៅក្រោមអំណាចរបស់គណៈបកប្រជាជនទាំងអញ្ចឹងចំណោតចោតសួរខ្ញុំមកវិញថាបើអ្វីៗគ្រប់យ៉ាងគណៈបកប្រជាជនគ្រប់គ្រងអស់ហើយតើយើងមានឱកាសណាដើម្បីទៅតស៊ូរើបម្រាស់ពីរបបហ្នឹងខ្ញុំថាមានដោយសារយើងឃើញអំពើប្រកាសហើយនឹងការគ្រប់គ្រងប្រកាសឬក៏អ្វីដែលគណៈបកប្រជាជនកំពុងតែគ្រប់គ្រងប្រទេសបច្ចុប្បន្ននេះហើយដែលយើងត្រូវតែប្រមូលកម្លាំងគ្នាជាធ្លុងមួយដើម្បីរើបម្រាស់នឹងតស៊ូជាមួយនឹងរបបប្រកាសនេះប៉ុន្តែមិនមែនតែរើបម្រាស់តាមរយៈនៃការបោះឆ្នោតដោយមានតែគោចរបស់គណៈបកប្រជាជនអញ្ចឹងទេថាតើយើងធ្វើយ៉ាងណាដើម្បីឲ្យបានហើយយើងមានបរិយាកាសប្រជាធិបតេយ្យនឹងចូលរួមក្នុងការបោះឆ្នោតនឹងឲ្យបានត្រឹមត្រូវនឹងយុត្តិធម៌ឬក៏បើកលំហសេរីភាពនឹងឡើងវិញបាទបងប្អូនចង់បានកន្លែងហ្នឹងមែនទេបើបងប្អូនចង់បានកន្លែងហ្នឹងមែនបងប្អូនបង្ហាញអំពីភាពក្លាហានមកពីព្រោះខ្ញុំឃើញថាបងប្អូនតែធ្វើសកម្មភាពនយោបាយនៅក្រោមឆាតរបស់គណៈបកដតីហ្នឹងណាគឺជាការធ្វើនយោបាយជាលក្ខណៈជ្រកកោនឬក៏រណបទេបងប្អូនអាចមានសេចក្តីក្លាហានគ្រប់គ្រាន់ក្នុងការក្រោកចូលទេ
មានបងប្អូនខ្លះថាពួកអ្នកនៅក្រៅប្រទេសណាបានតែមាត់បានតែនិយាយអត់មានសកម្មភាពខ្ញុំថាមិនមែនអញ្ចឹងទេយើងក៏មិនតោគ្នាចាបងប្អូនដែលនៅក្នុងស្រុកបច្ចុប្បន្ននេះគឺប្រឈមខ្លាំងណាស់ប្រឈមខ្លាំងណាស់ក្នុងការធ្វើការនយោបាយដោយហេតុនេះហើយបានជាខ្ញុំតែងតែនិយាយថាបងប្អូនដែលនៅក្នុងស្រុកនៅក្នុងស្ថានភាពដែលប្រឈមណាប្រៀបដូចជាកងកម្លាំងឬក៏យើងហៅថាយើងនៅលើសមរភូមិប្រយុទ្ធដោយយោធាណានៅពេលដែលកំភ្លើងផ្លោងផ្លោងមកខ្លាំងខ្លាំងនៅពេលដែលកំភ្លើងដៃគេបាញ់រះមកលើកម្លាំងរបស់យើងណាគេមិនដែលជំរុញឲ្យកងកម្លាំងរបស់យើងក្រោកឈរតតាំងជាមួយនឹងមុខអាវុធទេគេមានវិធីរបស់គេក្នុងការតស៊ូនៅក្នុងសមរភូមិមិនមែនតែឈរធ្វើជាស៊ីបឲ្យគេបាញ់តាមអំពើចិត្តហ្នឹងទេយ៉ាងណាមិញនេះបងប្អូនអ្នកធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះណាបងប្អូនហាក់ដូចជាកំពុងធ្វើជាប្លង់ស៊ីបឬក៏ពងស៊ីបសម្រាប់ឲ្យគេហ្នឹងខ្ញុំកំណត់យកមុខសញ្ញាហ្នឹងសម្រាប់ម្ដងមួយម្ដងមួយចាប់ដាក់ទុកម្ដងមួយម្ដងមួយសួរថាតើមានវិធីណាដើម្បីតទល់ជាមួយនឹងរបបហ៊ុនសែនខ្ញុំប្រាប់ថាមានក៏ប៉ុន្តែបងប្អូនណាដែលតមកជាមួយខ្ញុំហ្នឹងមិនដែលហ៊ាននិយាយថាមាននឹងធ្វើរបៀបណាហេតុអីបានជាមិនព្រមធ្វើជាមួយគ្នាហើយខ្ញុំប្រាប់ថាដំបងបងអស់ដំបងបងអស់មិនបាច់តែគិតអីច្រើនទេដំបងមកគណៈបក្សសង្គ្រោះជាតិត្រូវតែមានរចនាសម្ព័ន្ធគណៈបក្សសង្គ្រោះជាតិត្រូវតែមានរចនាសម្ព័ន្ធឡើងវិញបានវាคล้ายទៅជាអាវុធបានវាคล้ายទៅជាមធ្យោបាយនៅក្នុងការបញ្ជានិងរៀបចំកម្លាំងបើគណៈបក្សសង្គ្រោះជាតិនៅតែអរិទ្ធអរាយហ្នឹងណាសកម្មជនក៏គ្នាមិនដឹងជាទៅពឹងអ្នកណាដែរពីព្រោះថ្នាក់ដឹកនាំមួយចំនួនណានាំគ្នាខ្ញុំមិនបានថានេះខ្ញុំមានគេហៅវង្វេងសមរភូមិវង្វេងទិសដៅជួនកាលអាវុធដែលត្រូវបាញ់ហ្នឹងណាអត់បាញ់ទៅរកសត្រូវអត់បាញ់ទៅរកគូប្រកួតរបស់យើងទេមកបាញ់អ្នកដែលរៀបចំយុទ្ធសាស្ត្រមកបាញ់អ្នកផ្ដាល់មតិមកបាញ់អ្នកដែលផ្ដាល់គំនិតហ្នឹងជាពិសេសដែលខ្ញុំប្រាប់ថាគណៈបក្សសង្គ្រោះជាតិហេតុអីបានជាយើងមិនអាចធ្វើឡើងវិញបានឬក៏យើងចេតនាចង់សម្លាប់គណៈបក្សសង្គ្រោះជាតិតាមអ្វីដែលជាមហិច្ឆតារបស់ហ៊ុនសែនខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយប្រហែលថ្ងៃមុននៅក្នុងប្រទេសកាណាដាគេមានកម្មវិធីរៃអង្គាសលុយសម្រាប់យកទៅជួយអ្នកនយោបាយឬក៏សកម្មភាពនយោបាយនៅក្នុងប្រទេសខ្ញុំប្រកាសហើយប្រកាសទៀតថាទោះបីជាអ្នកឯងមានគណៈបក10 20ក៏ដោយរកលុយបាន100 200ក៏ដោយមិនអាចយកលុយនឹងទៅរំដោះប្រទេសបានទេហើយបច្ចុប្បន្ននេះអ្នកគ្រប់គ្រងនៅក្នុងប្រទេសកាណាដានេះក៏ដោយអន្តរជាតិនេះក៏ដោយឬក៏បណ្ដាប្រទេសនានាក៏ដោយគេស្វាងភ្នែកគេព្រិលភ្នែកមិនដឹងជាទៅជួយអ្នកណាពីព្រោះសុទ្ធតែជាអ្នកស្នេហាជាតិហើយបើសិនជាយើងចង់ទៅជួយអ្នកដែលកំពុងតែតស៊ូនយោបាយឬក៏តស៊ូក្នុងរូបភាពមិនមែនសកម្មភាពនយោបាយប៉ុន្តែជាសកម្មភាពសង្គមស៊ីវិលឬក៏សកម្មភាពឯករាជ្យឧទាហរណ៍ថាអញ្ចឹងណាគណៈបក្សសង្គ្រោះជាតិមិនអាចជួយបានទេហើយគណៈបក្សសង្គ្រោះជាតិតើតែមានឈ្មោះគណៈបក្សមួយទៀតហ្នឹងបានគណៈបក្សសង្គ្រោះជាតិទៅជួយឬក៏យ៉ាងម៉េចតាមការពិតគណៈបក្សមានសមត្ថភាពទៅជួយអ្នកណាក៏បានដែរដែលមានទិសដៅនយោបាយដូចនេះដូច្នេះហេតុអីបានជាគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសមិនធ្វើសកម្មភាពមិនរៀបចំសកម្មភាពទាំងអស់ហ្នឹងហេតុអីបានជាគណៈបក្សសង្គ្រោះជាតិជំរុញឲ្យហ្នឹងមិនប្រមូលកម្លាំងរបស់ខ្លួនអ្នកនៅតាមបណ្ដាប្រទេសនានាឲ្យคล้ายទៅជារចនាសម្ព័ន្ធដ៏រឹងមាំមួយដូចជាបច្ចុប្បន្ននេះណាយើងត្រូវការធនធានសម្រាប់ធ្វើកិច្ចការអន្តរជាតិជាមួយនឹងបរទេសយើងត្រូវការការធ្វើ lobby ហើយនឹងត្រូវការពេលវេលានិងធនធានមនុស្សដើម្បីទៅធ្វើសកម្មភាពមួយចំនួនជាមួយនឹងបរទេសហេតុអីបានជាយើងមិនប្រមូលកម្លាំងដែលគេមានលទ្ធភាពរហូតដល់ទៅបង្កើតបកចុះហេតុអីបានចាំបាច់ទៅបង្កើតបកហេតុអីបានជាមិនយកកម្លាំងនឹងយកមកប្រើនៅក្នុងសង្គ្រោះជាតិ
ហើយមនុស្សទាំងអស់នឹងដែរតែបង្កើតបកមិនមែនមកពីឋានព្រះឥន្ទ្រទេគឺមនុស្សរបស់សង្គមជាតិដដែលហ្នឹងហេតុអីបានយើងមិនប្រគល់តួនាទីក្នុងនាមគណៈបកសង្គមជាតិឲ្យគេធ្វើកិច្ចការហ្នឹងហេតុអីបានជាយើងមិនព្រមរៀបចំសកម្មភាពហើយនឹងកិច្ចការទាំងអស់ហ្នឹងនៅក្នុងរូបភាពរបស់គណៈបកសង្គមជាតិដែលតាមអ្វីដែលជាសេចក្តីណែនាំរបស់លោកប្រធានថាអ្នកនៅក្រៅប្រទេសគឺជាសង្គមជាតិបើនៅក្នុងប្រទេសមិនអាចធ្វើសកម្មភាពក្រោមឆ័ត្ររបស់សង្គមជាតិបានក៏យើងគួរតែមានលទ្ធភាពដើម្បីធ្វើកិច្ចការណាដែរហើយយើងអាចធ្វើបានមិនចាំបាច់ទាល់តែឈ្មោះគណៈបកបង្កើតគណៈបករៀបចំរចនាសម្ព័ន្ធគណៈបកបានធ្វើសកម្មភាពនៅក្នុងប្រទេសបានទេតាមពិតយើងមានវិធីច្រើនណាស់ក៏ប៉ុន្តែអស់លោកអត់ព្រមស្ដាប់ថាយើងអាចធ្វើបានរបបផ្ដាច់ការអត់មានអីខ្លាំងទេប៉ុន្តែមកពីយើងនឹងវាខ្សោយពេកហើយបើកាលណាខ្ញុំនិយាយថាយើងខ្សោយពេកគេថាខ្ញុំនឹងនិយាយអំពីផ្ទៃក្នុងយើងត្រូវចេះទទួលស្គាល់គេខ្លាំងកន្លែងណាយើងខ្សោយកន្លែងណាហើយចំណុចខ្សោយរបស់គេនៅកន្លែងណាយើងខ្លាំងកន្លែងណាបើយើងមិនស្គាល់សត្រូវច្បាស់ហើយយើងមិនស្គាល់ខ្លួនឯងច្បាស់ប្រយុទ្ធគ្នាគឺប្រហែលប្រយ័ត្នបងប្អូនយើងត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ហើយនឹងស្គាល់ដៃគូប្រកួតរបស់ខ្លួនឯងឲ្យច្បាស់ហ៊ុនសែនអត់មានអីខ្លាំងទេនៅក្នុងស្ថានភាពនេះកំពុងតែធ្វើនយោបាយបាត់មុខទេបើនៅលើឆាកអន្តរជាតិណាយើងតើនិយាយនៅក្នុងប្រទេសណាក៏យើងមានប្រៀបដែរពីព្រោះយើងបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិថាជាគណៈបកនយោបាយស្របច្បាប់នៅឡើយទីពីរយើងនិយាយនៅក្នុងជំហរយើងជាអ្នកប្រជាធិបតេយ្យដូច្នេះយើងមានប្រៀបមានបងប្អូនខ្លះគាត់សួរមកខ្ញុំដែរថានៅពេលដែលខ្ញុំទៅធ្វើកិច្ចការមួយចំនួនតាក់ទងជាមួយនឹងកិច្ចការទូតថាខ្ញុំនឹងទៅក្នុងនាមស្អីគាត់សួរខ្ញុំរបៀបហ្នឹងណាហើយគាត់សួរបច្ចេកទេសហើយក៏ប៉ុន្តែភាសាសាមញ្ញថាខ្ញុំទៅនឹងក្នុងនាមស្អីខ្ញុំថាខ្ញុំទៅក្នុងនាមសង្គ្រោះជាតិគាត់សួរទៀតថាអ្នកណាជាអ្នកចាត់តាំងឬក៏អនុញ្ញាតឲ្យទៅខ្ញុំថាមេគណៈបកខ្ញុំមេគណៈបកណាសង្គ្រោះជាតិសង្គ្រោះជាតិនៅណាសង្គ្រោះជាតិនៅទូទាំងពិភពលោកគាត់បង្អើលខ្ញុំទៀតថាយើងធ្វើនយោបាយនៅអន្តរជាតិដែរណាសំបីតាអានឹងគាត់និយាយខ្ញុំមិនលើកឈ្មោះគាត់ទេគាត់និយាយថាសំបីតាបងប្អូនដែលធ្វើសកម្មភាពនយោបាយនៅសហរដ្ឋអាមេរិក CNRPA ក្រោយពីគេរំលាយគណៈបក្សសង្គ្រោះជាតិហើយអាចឡងតាបានសម្រេចបង្កើត CNRPA គាត់សួរថាសំបី CNRPA ហ្នឹងក៏អាចមានក្របខ័ណ្ឌចុះបញ្ជីស្របច្បាប់នៅលើឬក៏នៅក្នុងប្រទេសអាមេរិកផងខ្ញុំថាការយល់ខុសគ្នាពីព្រោះបងប្អូននឹងអាចរៀនច្បាប់ឬក៏ការសិក្សាផ្នែកណាមួយនឹងអាចខុសគ្នាក៏មិនដឹងក៏ប៉ុន្តែខ្ញុំដឹងច្បាស់ថាបើសិនជាខ្ញុំអបមាដូចខ្ញុំរាល់ថ្ងៃខ្ញុំរស់នៅប្រទេសកាណាដាខ្ញុំអាចគ្រប់គ្រងចលនាគណៈបកណាក៏បានដែរដែលខ្ញុំស្រឡាញ់គណៈបកនយោបាយណាក៏ខ្ញុំមានសិទ្ធិបោះឆ្នោតឲ្យដែរបើសិនជាខ្ញុំចង់ពីព្រោះខ្ញុំរស់នៅក្រោមរដ្ឋធម្មនុញ្ញរបស់កាណាដាដែលគេហៅ Charter of Rights គឺខ្ញុំមានសិទ្ធិក្នុងការបោះឆ្នោតនិងគ្រប់គ្រងគណៈបកណាមួយក៏បានដែរដូច្នេះកុំថាឡើយតែនៅក្នុងប្រទេសកាណាដាបើសិនខ្ញុំមានសិទ្ធិទៅបោះឆ្នោតនៅប្រទេសកម្ពុជាក៏ខ្ញុំមានសិទ្ធិពីព្រោះខ្ញុំ Dual Citizenship ខ្ញុំមានសញ្ជាតិពីរដូច្នេះនៅកាណាដាខ្ញុំមានសិទ្ធិបោះឆ្នោតឲ្យគណៈបកដែលខ្ញុំស្រឡាញ់ខ្ញុំទៅប្រទេសខ្មែរខ្ញុំមានសិទ្ធិបោះឆ្នោតឲ្យគណៈបកដែលខ្ញុំស្រឡាញ់ក្នុងជីវភាពនៃការរស់នៅរបស់ខ្ញុំខ្ញុំមានសេរីភាពគ្រប់គ្រាន់ក្នុងការនិយាយអំពីនយោបាយក្នុងការចូលរួមសកម្មភាពនយោបាយប៉ុន្តែការកំណត់របស់រដ្ឋឬក៏ប្រទេសរបស់ខ្ញុំនេះមិនអនុញ្ញាតឲ្យខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាក៏ដោយទៅចូលរួមក្នុង
សកម្មភាពភារវកម្មបើអ្នកឯងទៅចូលរួមសកម្មភាពភារវកម្មឬក៏ជាភារវករទោះបីអ្នកឯងជាសញ្ជាតិស្អីក៏ដោយនៅកន្លែងណាក៏ដោយគឺរដ្ឋគេមានសិទ្ធិក្នុងការចាប់អ្នកឯងឬក៏ផ្តន្ទាទោសអ្នកដូច្នេះគណៈបកនយោបាយសង្គ្រោះជាតិក៏ដោយអ្នកណាក៏ដោយដែលធ្វើកិច្ចការប្រជាធិបតេយ្យលើកតម្កើងសិទ្ធិសេរីភាពនិងសិទ្ធិមនុស្សគេមិនចាត់ទុកតែជាសកម្មភាពខុសច្បាប់ទេដូច្នេះបងដែលសួរខ្ញុំហ្នឹងណានេះជាចម្លើយរបស់ខ្ញុំដូច្នេះបើសិនជាខ្ញុំមានសិទ្ធិធ្វើនយោបាយឬក៏ចូលរួមក្នុងជីវភាពនយោបាយខ្ញុំអាចរួបរួមគ្នានៅក្នុងកន្លែងដែលខ្ញុំរស់នៅតំបន់ដែលខ្ញុំរស់នៅខេត្តដែលខ្ញុំរស់នៅប្រទេសដែលខ្ញុំរស់នៅបង្កើតជាក្រុមដើម្បីគ្រប់គ្រងសកម្មភាពនយោបាយរបស់គណៈបកណាមួយវាគឺជាសិទ្ធិវាគឺជាសិទ្ធិស្របច្បាប់ទេណាសេរីភាពទៀតដូច្នេះហើយបាននិយាយខ្ញុំនិយាយថាហេតុអីបានជាសង្គ្រោះជាតិណាមិនប្រមូលរៀបចំកម្លាំងអ្នកដែលមានស្វាមិភក្តិមានចិត្តស្រឡាញ់មានការចង់លើកស្ទួយសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារឿងអីបានយើងមិនប្រមូលកម្លាំងគ្នាដើម្បីធ្វើកិច្ចការហ្នឹងហើយយើងបកស្រាយប្រាប់មហាជនទៅយើងអត់មានបេសកកម្មបង្កប់ទេយើងអត់មានទៅជួយគណៈបកដតីណាទេពីព្រោះយើងមើលឃើញថាមានតែស្ថាប័នរបស់គណៈបកសង្គ្រោះជាតិមួយទេដែលជាបណ្ដុំឬក៏ជាជំហរដ៏រឹងមាំមួយសម្រាប់តែធ្វើការផ្លាស់ប្ដូរនៅក្នុងប្រទេសកម្ពុជាអាហ្នឹងច្បាស់កន្លែងហ្នឹងណាអញ្ចឹងបានខ្ញុំសួរទៅវិញថាហេតុអីបានជាយើងក្នុងនាមជាមេដឹកនាំឬក៏ថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិនៅក្នុងកាណាដាក៏ដោយនៅក្នុងខេត្តអនស៊ីយោក៏ដោយហេតុអីបានជាយើងមិនប្រមូលហើយនឹងរៀបចំកម្លាំងនឹងឲ្យរឹងឡើងវិញរចនាសម្ព័ន្ធរបស់យើងនៅមានក្រុមការងាររបស់យើងនៅមានអ្នកដែលធ្វើពលកម្មក្នុងការលះបង់ពេលវេលាទាំងកាយចិត្តទាំងស្អីទាំងអស់គឺគាត់នៅមានបំណងចង់ចូលរួមនឹងពង្រឹងសកម្មភាពនឹងឡើងវិញមានបងប្អូនខ្លះលើកឡើងថាដោយសារយើងធ្វើគណៈបកនយោបាយដូច្នេះយើងពិបាកនឹងប្រមូលកម្លាំងអ្នកដទៃឲ្យមកចូលរួមខ្ញុំសូមប្រកាសជាការយល់ឃើញរបស់ខ្ញុំណាបងប្អូនមិនមែនជំនួសអ្នកណាណាបើសិនជាយើងគ្រាន់តែប្រមែប្រមូលគេដោយយើងធូតកុហកដោយយើងលាក់កំបាំងថាសូមឲ្យមកចូលរួមសកម្មភាពរៃអង្គាសនេះមកដើម្បីយើងទៅជួយអ្នករងគ្រោះឬក៏ទៅជួយអ្នកក្រីក្រអីណាយើងបានលុយនឹងមកមែនក៏ប៉ុន្តែវាអត់មែនបម្រើឆន្ទៈនឹងគោលបំណងនយោបាយទេឬក៏បើសិនជាយើងប្រមូលលុយនឹងបានមកយើងយកលុយនឹងទៅប្រើនៅក្នុងគោលបំណងនយោបាយវាខុសជាមួយនឹងអ្វីដែលយើងបានឃោសនាដើម្បីឲ្យគេចូលរួមក្នុងការជួយគ្រប់គ្រងសកម្មភាពរបស់យើងវាខុសដូច្នេះគេនឹងខកចិត្តហើយខ្ញុំអត់ចង់ធ្វើរបៀបនឹងទេជាទស្សនៈខ្ញុំណាខ្ញុំចង់ធ្វើក្នុងរូបភាពគណៈបកសង្គ្រោះជាតិដើម្បីទៅលើកតម្កើងនិងពង្រឹងកម្លាំងរចនាសម្ព័ន្ធមូលដ្ឋាននិងជួយអ្នកដែលរងគ្រោះដោយអំណាចផ្ដាច់ការធ្វើទឹកបងនេះគឺក្នុងរូបភាពរបស់គណៈបកសង្គ្រោះជាតិបងប្អូនអញ្ជើញមកជួយវាជាសន្តានចិត្តជាសប្បុរសធម៌ជាគុណតម្លៃរបស់បងប្អូនតែបើបងប្អូនមិនជួយដោយសារនេះគឺជារូបភាពនយោបាយដើម្បីរំដោះប្រទេសនឹងទេអាហ្នឹងរឿងរបស់បងប្អូនខ្ញុំអត់បង្ខំទេបងប្អូនមិនចូលរួមហើយទៅពីព្រោះយ៉ាងហោចណាស់ការធ្វើរបស់ពួកយើងគឺយើងចង់បានប្រជាធិបតេយ្យយើងចង់បានការរំដោះឬក៏ការការពារជាតិសាសន៍របស់ខ្មែរយើងឲ្យនៅគង់វង្សប៉ុន្តែបើបងប្អូនយល់ថាការដែលយើងទៅរំដោះទៅការពារពូជសាសន៍របស់យើងនឹងវាមិនមានតម្លៃគ្រប់គ្រាន់ទេវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍និងផលប្រយោជន៍របស់បងប្អូនអាហ្នឹងជារឿងរបស់បងប្អូនអញ្ចឹងណាបងប្អូនហើយពេលខ្លះខ្ញុំថា
យើងនៅក្នុងអន្តរជាតិយើងគួរតែរៀបចំដើម្បីធ្វើសកម្មភាពនយោបាយជារូបភាពរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំនៅមានតង់គណៈបក្សសង្គ្រោះជាតិនៅពីក្រោយខ្នងខ្ញុំរហូតបើសិនជាគេថាគេមិនទៅចូលរួមទេសកម្មភាពនយោបាយរបស់សង្គ្រោះជាតិពីព្រោះវាប៉ះពាល់នឹងរឿងនយោបាយអញ្ចឹងបងប្អូនទៅគាំទ្រគណៈបក្សប្រជាជនឬក៏គណៈបក្សណាផ្សេងទៅក៏ប៉ុន្តែខ្ញុំប្រកាសចំហថាមានតែសង្គ្រោះជាតិទេដែលមានបេសកកម្មទៅរំដោះជាតិក្រៅពីនោះគឺជាគណៈបក្សដើម្បីបម្រើផលប្រយោជន៍ឲ្យយួនទាំងអស់គណៈបក្សដទៃទៀតដែលកំពុងតែធ្វើសកម្មភាពបច្ចុប្បន្ននេះគឺបំបែកកម្លាំងចេញពីសង្គ្រោះជាតិដើម្បីទៅជួយបិទបាំងរូបភាពអាក្រក់របស់គណៈបក្សប្រជាជនដែលគេបំផ្លិចបំផ្លាញបរិយាកាសប្រជាធិបតេយ្យហើយប៉ុន្តែពួកនេះតែនាំគ្នាជួយហែហមថាមិនមែនទេកម្ពុជានៅមានប្រជាធិបតេយ្យនៅឡើយប្រជាធិបតេយ្យអីបើគេចង់ចាប់គេចង់រំលាយគេចង់បិទសិទ្ធគេចង់ធ្វើបាបអ្នកណាក៏បានតាមពេលចឹងនឹងយើងតែគ្រប់គ្រងដល់ណាទៀតបើសិនជាយើងមកឈរជាមួយសង្គ្រោះជាតិគេអាចធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសកម្ពុជាអានឹងយើងច្បាស់ថាឃើញទេកម្ពុជាមិនអាចធ្វើសកម្មភាពនយោបាយបានទេដោយសារគេបិទសិទ្ធគេថាបិទសិទ្ធគណៈបក្សសង្គ្រោះជាតិយើងសួរទៅវិញថាហេតុអីបានជាគណៈបក្សសង្គ្រោះជាតិនឹងគេរំលាយរហូតមកដល់ថ្ងៃនេះការកាត់ទោសមេដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិការដើររំលាយគណៈបក្សសង្គ្រោះជាតិ7ឆ្នាំហើយបងប្អូននៅតែអត់ទាន់មានសាលក្រមស្ថាពរដើម្បីរំលាយគណៈបក្សនឹងផងហ្នឹងដូច្នេះហើយបានន័យថាអ្វីដែលនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺវាជារឿងដែលគេបង្កើតឡើងសម្រាប់បំផ្លិចបំផ្លាញកម្លាំងរបស់យើងទេគឺកម្លាំងអ្នកជាតិនិយមអញ្ចឹងបានខ្ញុំត្រឡប់មកពីរឿងត្រង់ចំណុចថាហេតុអីបានជាសង្គ្រោះជាតិយើងមិនព្រមពង្រឹងឡើងវិញខ្ញុំសួរកន្លែងហ្នឹងសូមឲ្យថ្នាក់ដឹកនាំក៏ដោយសូមឲ្យបងប្អូនដែលជាសកម្មជននៅក្នុងប្រទេសកាណាដាក៏ដោយអាមេរិកក៏ដោយអូស្ត្រាលីក៏ដោយហេតុអីបានជាយើងមិនព្រមធ្វើសកម្មភាពសង្គ្រោះជាតិបងប្អូនខ្លះថាដោយសារយើងជាគណៈបកនយោបាយដូច្នេះយើងត្រូវតែបង្កើតចលនាណាមួយដើម្បីឲ្យអ្នកដទៃទៀតដែលមិនមែនជាអ្នកនយោបាយឬក៏គេមិនចង់ចូលរួមសកម្មភាពនយោបាយឲ្យមកចូលរួមជាមួយគេដែរអានឹងគឺជាការបំបែកមួយទៀតជាការបំបែកមួយទៀតពីព្រោះមនុស្សច្រើនណាស់រាល់ថ្ងៃហ្នឹងណាដែលគេមិនចូលរួមជាមួយនឹងគណៈបកនយោបាយមិនមែនមានន័យថាគេស្អប់ចលនានយោបាយទេប៉ុន្តែគេមិនទាន់ឃើញភាពស្វាហាប់ហើយនឹងលក្ខណៈច្បាស់លាស់របស់មេដឹកនាំយើងនៅក្នុងតំបន់របស់យើងនៅឡើយអ្នកខ្លះគេថាខ្ញុំស្រឡាញ់សង្គ្រោះជាតិដែរក៏ប៉ុន្តែគ្រាន់តែថាកន្លងមកវាបាត់បង់តម្លាភាពកន្លងមកវាបាត់បង់សមត្ថភាពនៅក្នុងការបង្ហាញឲ្យឃើញថាតើសង្គ្រោះជាតិធ្វើអីខ្លះនៅក្នុងកន្លែងនេះគេចង់ចូលរួមតដែរឬក៏អ្នកខ្លះគេចង់ចូលរួមដែរក៏ប៉ុន្តែគេចូលរួមអត់បានអានោះយើងនិយាយឲ្យច្បាស់ណាបងប្អូនគេចូលរួមអត់បានដោយសារអត់មានខ្សែអត់ចេះរណបប៉ុន្តែបើសួរវិញថាពួកគាត់មានសមត្ថភាពទេមនុស្សដែលខ្ញុំស្គាល់នៅកន្លែងនេះបញ្ញវន្តចំនួនចាស់ក៏ច្រើនដែរបណ្ឌិតក៏មានដែរគេចង់ចូលរួមជួយសង្គ្រោះជាតិដើម្បីលើកស្ទួយឲ្យសកម្មភាពសង្គ្រោះជាតិនឹងដើរទៅមុខពីព្រោះគេយល់ថាមានតែសង្គ្រោះជាតិទេដែលអាចតែធ្វើការតស៊ូមតិហើយនឹងបង្ហាញអំពីសកម្មភាពនយោបាយនៅលើឆាកអន្តរជាតិបានប៉ុន្តែបងប្អូនខ្លះថាពួកគេនឹងគេមិនចូលរួមដោយសារយើងជាអ្នកនយោបាយដូច្នេះយើងត្រូវបង្កើតចលនាដើម្បីឲ្យពួកទាំងអស់នឹងទៅចូលរួមជាមួយគេហើយថ្ងៃក្រោយមកនឹងទាញគេឲ្យចូលមកជួយសង្គ្រោះជាតិគេមិនមែនជាមនុស្សដែលនៅក្នុងកម្រិតដែលយើងអាចបង្វិលគេអញ្ចឹងទេមានតែយើងទេដែលយើងគិតថាគេនឹងប្រហែលជាសមត្ថភាពនៃការយល់ដឹងអំពីបរិយាកាសនយោបាយហ្នឹងតិចជាងយើងមិនមែនអញ្ចឹងទេ
យើងត្រូវធ្វើឲ្យសង្គ្រោះជាតិហ្នឹងគឺជាស្ថាប័នដែលមនុស្សគ្រប់គ្នាត្រូវតែលះបង់ត្រូវតែបំពេញនៅកាតព្វកិច្ចនិងតួនាទីមកចូលរួមដើម្បីជួយរំដោះប្រទេសយើងហើយកុំគិតថាសង្គ្រោះជាតិនេះរបស់ក្រុមរបស់យើងសង្គ្រោះជាតិនេះគឺជារបស់ប្រជាពលរដ្ឋទាំងអស់គ្នាអ្នកណាដែលនៅក្នុងនានាការឬក៏វណ្ណៈសង្គមណាក៏ដោយត្រូវតែគិតថាសង្គ្រោះជាតិនេះគឺជាស្ថាប័ននយោបាយរបស់ខ្មែរអ្នកជានិយមដើម្បីយើងបានចូលរួមទាំងអស់គ្នាទៅធ្វើការផ្លាស់ប្ដូរហើយយើងការតស៊ូរបស់យើងដូចខ្ញុំជម្រាបពីខាងដើមថាយើងតស៊ូមក30 40ឆ្នាំហើយតម្រាំបានដល់រូបភាពនយោបាយដល់កម្រិតនេះណាដូច្នេះយើងបន្តប្រមូលទៀតពង្រឹងស្ថាប័នមួយនេះឲ្យខ្លាយទៅជាស្ថាប័នកំពូលឬក៏រឹងមាំបំផុតអញ្ចឹងតែមានការចូលរួមពីគ្រប់មជ្ឈដ្ឋានពីគ្រប់គេហៅថាវណ្ណៈសង្គមមនុស្សហ្នឹងបានយើងខ្លាំងបើយើងនៅតែថាយើងចង់ធ្វើក្រុមយុវជននេះក្រុមចលនានោះដើម្បីឲ្យអ្នកដតីទៀតមកចូលរួមខ្ញុំថាមិនមែនទេគេមិនមែនទៅចូលរួមដើម្បីឲ្យមានសកម្មភាពគ្រាន់តែចូលរួមទេការដែលគេមកចូលរួមគឺគេចង់រំដោះប្រទេសយើងយើងចង់យើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យគេអ្នកដែលមកចូលរួមហ្នឹងចូលរួមដោយសមត្ថភាពហើយនឹងការលះបង់ថាគេមកចូលរួមនេះដើម្បីជួយប្រទេសមិនមែនតែចូលរួមដើម្បីឆ្ពិនភ្នែកអញ្ចឹងទេបើអ្នកស្វែងរកផលប្រយោជន៍អ្នកស្វែងរកលាភសក្ការៈគេចូលរួមនៅក្នុងរូបភាពផ្សេងហើយគេអាចនឹងចូលរួមនៅក្នុងរូបភាពហ្នឹងទៅទៅដើម្បីបានតួនាទីដើម្បីបានតំណែងដើម្បីបានមុខមាត់ឯងអានឹងរឿងផ្សេងក៏ប៉ុន្តែបើសិនតែយើងនិយាយអំពីជាតិនិយមហើយនឹងការលះបង់ដើម្បីកសាងឬក៏រំដោះប្រទេសជាតិយើងពីដៃយួនមកណាយើងត្រូវតែនាំគ្នានិយាយឲ្យច្បាស់ថាបងប្អូនទៅចូលរួមមកមានការទទួលខុសត្រូវមានភាកចំណាយពីព្រោះប្រវត្តិសាស្ត្រហើយនឹងប្រទេសជាតិរបស់យើងណាមកដល់ម៉ងនេះបើសិនជាយើងទាំងអស់គ្នាជាបញ្ញវន្តជាបណ្ឌិតជាអ្នកដែលមានសមត្ថភាពហ្នឹងណាឬក៏ប្រជាពលរដ្ឋទូទៅមិនបានជួយធ្វើយ៉ាងណាស្រោចស្រង់ប្រទេសជាតិរបស់យើងនៅពេលដែលប្រទេសជាតិយើងវិនាសអន្តរាយឬក៏បាត់បង់ពូជសាសន៍វាមិនមែនបាត់បង់ស្អាតខាន់ស្អាតទេខ្ញុំនិយាយនេះណាប៉ុន្តែក្នុងរយៈពេលវែងវានឹងបាត់បង់ដោយចម្ប៉ាដោយកម្ពុជាក្រោមដោយប្រទេសឡាវហើយនឹងដោយខ្មែរសរិនអញ្ចឹងវានឹងបាត់បង់នៅក្នុងរយៈពេលរាប់រយឆ្នាំទៅប៉ុន្តែដំណើរនៃការបាត់បង់នឹងវាមានទិសដៅអញ្ចឹងណាអញ្ចឹងយើងទាំងអស់គ្នានៅក្នុងជំនាន់នេះមានភាគចំណាយនៃការទទួលខុសត្រូវថាជាជំនាន់ដែលចោលម៉ាស៊ីនបំផុតដែលដូនតារបស់យើងហ្នឹងណាខំការពារទឹកដីនេះរហូតមកដល់ជំនាន់យើងបានរស់នៅមានកូនពូនចិញ្ចៅប៉ុន្តែទីបំផុតពួកយើងទាំងអស់គ្នានេះទេដែលចោលម៉ាស៊ីនគ្មានសមត្ថភាពរួបរวมគ្នាដើម្បីការពារទឹកដីមួយនេះអានឹងគឺជាអ្វីដែលខ្ញុំចង់និយាយដូច្នេះខ្ញុំទៅនិយាយថាត្រូវបង្កើតគណៈបកនេះបង្កើតគណៈបកហ្នឹងបង្កើតមួយគេរំលាយមួយបង្កើតពីរគេរំលាយពីរហើយគេនឹងមិនរំលាយផ្សេងភ្លាមភ្លាមទេគេចាប់ផ្ដើមឲ្យនៅក្នុងលក្ខណៈកំដរគេដោយរាល់ថ្ងៃនេះកំដរគេទៅបោះឆ្នោតមួយអាណត្តិទៅ5ឆ្នាំរួចហើយគេចាប់មេបកខ្លះណាដែលមានលក្ខណៈគេហៅថាមានប្រជាប្រិយភាពតិចតួចដាក់គុក2 3ថ្ងៃទៅសុំចោះចោលឬក៏សុំទោសគេទៅក្រោយមកទៀតគេឲ្យធ្វើសកម្មភាពកំដរគេទៀត5ឆ្នាំទៀតគេចាប់មួយទៀតដាក់គុកនឹងហើយគឺជាយន្តការច្រាសស៊ីដែកដែលគេសន្សំស៊ីយើងរហូតដល់ដាច់ខ្យល់បងប្អូនដឹងហើយនៅកម្ពុជាក្រោមតើមានខ្មែរណាខ្លះដែលមានអំណាចនយោបាយដែលមានអំណាចរដ្ឋបាលទៅការពារវប្បធម៌ទៅការពារប្រពៃណីទៅការពារការទុកលំបាករបស់ប្រជាពលរដ្ឋបានអត់មានទេណាបងប្អូនដែលយួនគេគ្រប់គ្រងរាល់ថ្ងៃដែលគេធ្វើទុកបុកម្នេញរាល់ថ្ងៃគេធ្វើហើយគេការពារឬក៏គេនៅក្នុងក្របខ័ណ្ឌមួយដែលយើងបិទសិទ្ធិមិនឲ្យយើងមានសិទ្ធិដើម្បីចូលរួមនៅក្នុងកម្រិតនយោបាយថ្នាក់ជាតិរបស់គេ
អញ្ចឹងគេឲ្យយើងរស់នៅរបៀបហ្នឹងរស់នៅរហូតដល់ពេលមួយគឺយើងបាត់បង់ពូជសាសន៍ដោយចម្ប៉ាអញ្ចឹងនៅលាវក៏ដូចគ្នាបន្តិចទៀតនៅក្នុងកម្ពុជាដូចគ្នាបងប្អូនដែលរស់នៅក្នុងស្ថាប័នរដ្ឋក៏ដោយឬក៏ការិយាល័យជំនាញក៏ដោយបងប្អូនក៏លេចមើលជំនាញខ្លួនថាសូម្បីតែផែនការអភិវឌ្ឍខេត្តរបស់ខេត្តនីមួយនីមួយបងប្អូនណាដែលមានសមត្ថកិច្ចឬក៏មានតួនាទីនៅក្នុងខេត្តនីមួយនីមួយបងប្អូនមើលដល់ខ្លួនឯងទៅថាសូម្បីតែកម្មវិធីនយោបាយអភិវឌ្ឍឬក៏វិនិយោគរបស់ខេត្តបើមិនទាន់បានឆ្លងកាត់ការយល់ព្រមឬក៏ឯកភាពពីជំនាញការនយោបាយរបស់យូនទេណាគឺផែនការទាំងអស់នឹងអាចធ្វើបានទេអានឹងឲ្យច្បាស់កន្លែងហ្នឹងបងប្អូនអញ្ចឹងនេះហើយគឺជាជំហានដែលគេស៊ីសន្សំសន្សំដែលយើងដែលសម្រាប់ខ្ញុំខ្ញុំហៅថាវាជាសង្គ្រាមត្រជាក់សម្រាប់លេបបំបាត់កម្ពុជាក្រោមការប្រើប្រាស់នយោបាយអាយ៉ងយកខ្មែរធ្វើជាឧបករណ៍ហើយឲ្យរាល់ថ្ងៃណាអ្នកដែលសម្រាប់ខ្មែរអ្នកដែលធ្វើឲ្យខ្មែរវេទនារាល់ថ្ងៃណាមិនមែនយួនទាំងស្រុងទេគឺពួកអ្នកដែលមានអំណាចពួកដែលមានផលប្រយោជន៍ពួកដែលបម្រើមនោគមវិជ្ជាយួននឹងអាចជាអ្នកដែលសម្រាប់ខ្មែរវាអត់ខុសគ្នាកាលពីសម័យប៉ុលពតអញ្ចឹងទេអ្នកដែលសម្រាប់ខ្មែរអ្នកដែលអកអាកខ្មែរនឹងធៀងថ្នោតអ្នកដែលចាក់ខ្មែរនឹងចំពោះទង់អ្នកដែលវាយខ្មែរទម្លាក់ទៅក្នុងរណ្ដៅអដិញជ្រោះជ្រងទាំងឡាយហ្នឹងណាមិនមែនយួនមកវាយទេគឺដោយសារខ្មែរដែលពលមនោគមវិជ្ជានយោបាយយកខ្មែរធ្វើជាស្រូវយកខ្មែរទៅជាខ្មាំងហ្នឹងអញ្ចឹងរឿងនេះគឺដូចគ្នាអញ្ចឹងបានខ្ញុំថាសង្គ្រោះជាតិណាបើសិនជាចង់ផ្លាស់ប្ដូររបបប្រជាការយើងដឹងថាអំណាចទាំងអស់គ្នាអាចទាំងអស់របបប្រជាការរាល់ថ្ងៃគឺនៅក្នុងដៃតកូលហ៊ុនបើយើងចង់ផ្លាស់ប្ដូររបបហ្នឹងចង់ផ្លាស់ប្ដូរការដឹកនាំនិងការលើកត្បាតទឹកដីណាវិធីមានមួយដំបូងមិនអស់យើងមិនបាច់ទៅគិតអីច្រើនទេពង្រឹងរចនាសម្ព័ន្ធឡើងវិញពីព្រោះខ្ញុំបានទៅធ្វើសិក្ខាសាលាមួយនៅកាលីហ្វ័រញ៉ាថ្ងៃមុនហ្នឹងសិក្ខាសាលារបស់គណៈបក្សសង្គ្រោះជាតិហ្នឹងគឺយើងនិយាយច្បាស់អំពីរបកកំហើញផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិចំណុចខ្លាំងយើងស្អីខ្លះចំណុចខ្សោយយើងស្អីខ្លះហេតុអីបានជាមានការបាត់បង់ការចូលរួមសកម្មភាពនយោបាយរបស់យើងនៅថ្នាក់អន្តរជាតិណាឬក៏ថ្នាក់បណ្ដាប្រទេសនានាយើងរកឃើញច្រើនណាស់ហើយយើងសន្យាគ្នាថានឹងអនុវត្តអាហ្នឹងដើម្បីឲ្យវាទៅមុខខ្ញុំមិនអាចយើងមកបកស្រាយទេពីព្រោះអាហ្នឹងវាផ្ទៃក្នុងមែនប៉ុន្តែហេតុអីបានជាយើងមិនធ្វើរហូតមកដល់ថ្ងៃនេះ6ខែកន្លងមកហើយយើងអត់ទាន់ឃើញធ្វើតាមការពិតយើងធ្វើបានប៉ុន្តែយើងជ្រើសរើសមិនធ្វើអញ្ចឹងបានខ្ញុំថាការដែលយើងជ្រើសរើសមិនធ្វើនៅអ្វីដែលយើងត្រូវទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្រដែលអាចនឹងរលាយជាតិសាសន៍របស់យើងណាគឺពួកយើងនឹងហើយគឺជាជំនន់ដែលចោលម៉ាស៊ីនបំផុតដែលធ្វើឲ្យជាតិសាសន៍របស់យើងវិនាសក្នុងដៃរបស់យើងគំទៅបទៅប្រជាប្រដ្ឋគំទៅបទៅអ្នកចូលរួមគំទៅបទៅសកម្មជនគឺមេដឹកនាំរបស់យើងនឹងហើយដែលបំរើមហិច្ឆតាឲ្យយួនលេបយកទឹកដីយើងបាននៅក្នុងស្ថានភាពបច្ចុប្បន្ននេះអញ្ចឹងបានអ្វីដែលខ្ញុំសូមអំពាវនាវនេះគឺសូមឲ្យរចនាសម្ព័ន្ធនៅគ្រប់បណ្ដាប្រទេសទាំងអស់រៀបចំឡើងវិញអ្នកណាក៏ដោយដែលទាមទារផលប្រយោជន៍ទាមទារទូនាទី